ជំរាបសួរអ្នកទាំងអស់គ្នាបាទវិលត្រឡប់មកកាន់វីដេអូថ្មីហើយនេះគឺជា vlog ថ្មីរបស់ខ្ញុំទៀតហើយដែលខ្ញុំថតចេញពី GoPro របស់ខ្ញុំថ្ងៃនេះគឺថាខ្ញុំទៅលេងបាល់ហើយថ្ងៃនេះគឺជាថ្ងៃចុងសប្តាហ៍ទៀតអញ្ចឹងថ្ងៃនេះអត់មានអីច្រើនទេហើយឥឡូវនេះការប្រកួតរបស់យើងគឺថាលេងនៅម៉ោង7អី7 7លេងនៅម៉ោង7អញ្ចឹងខ្ញុំរៀបចំទៅមុនប្រហែលជាកន្លះម៉ោងអីទៅ So ឥឡូវនេះខ្ញុំរៀបចំមួយជើងហើយនឹងសម្ភារៈខ្លះខ្លះដែលខ្ញុំយកទៅនេះបាទរៀងញ៉ៃញ៉ៃទៀតណានេះបាទហើយប្រាប់តាមជើងរបស់ខ្ញុំយ៉ានៅក្នុងនេះមានស្រោមជើងស្រោមអីយ៉ាងទៅបាទ So ចាំតិចទៀតខ្ញុំមកប្រែព័ត៌មានទៅទៀតចង់ដឹងថាខ្ញុំទៅលេងបាននៅម្ដុំណា Yeah, let's go ហើយមកដល់ហើយថាយើងអង្គុយលេងសិនបាទដល់សល់ពេលបាយជាម៉ោងជាងទៀតអង្គុយលេងសិនស្រាស្រាសិនណាក្តាច់ OK ឥឡូវនេះគេថាយើងមកដល់នេះតារាងបាល់តារាងបាល់ណាតារាងបាល់ហើយអត់ទាន់ឃើញណាគេមកទេបាទខ្ញុំគ្រប់ពេលវេលាខ្លាំងមែនទេបាទម៉ោង6ទៅ10នាទីម្ដងអស្ចារ្យខ្លាំងមែនទេបាទគេលេងម៉ោង7បាទអស្ចារ្យខ្លាំងមែនទេបាទ អាវថ្មីអាវថ្មី អាថ្មីអត់ទេអាចាស់អាចាស់ប្រពន្ធអាថ្មីតែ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  នេះឡៅឲ្យពេលហ្នឹង យ៉ាយ៉ា បាទហើយបាទហើយ Damn, bro. ទីបានតែប៉ុណ្្នេះឈុំនិយាយរកណាគេរកឥឡូវនេះគេថាយើងផ្លាស់ប្ដូរសម្លៀកបំពាក់ទៅយើងផ្លាស់ប្ដូរសម្លៀកបំពាក់ ទៅជើលើក្បាលនេះ អីគេ នេះអនាម័យទេ អានេះរៀងរាប់រៀងរាប់ បើស្អី ប៊ីគីសែម Biki blocker time to ride សិទ្ធិរសធម៌ រមែឥឡូវគេសាច់ដុំហ៎ យេ មកបាក់នេះ បងស្រីឆ្ងាយពេក បងណាអត់ទេ3នាក់ហ្នឹង ជើចាប់គាត់ អត់3នាក់ហ៊ានហ៊ានហ៊ានខ្លាំងហ៊ានបងណាពជាបងណាចាប់ទៅតែនបាបាយស្រួល អ្នកនរគ្នាឥឡូវនេះគឺខ្ញុំបានត្រឡប់មកដល់ផ្ទះវិញហើយខ្ញុំបានញ៉ាំអីរួចរាល់ហើយបាទនេះណាគឺថាលេងអត់សូវបានល្អណាស់ណាទេលេងទៅលេងបានប្រហែលជា15នាទីខ្ញុំដូរចេញហើយតែមួយខ្ញុំមានរបួសតិចតួចចឹងវាពិបាកខ្លាំងមែនទែនខ្ញុំអត់ដែលលេងតារាងធំសោះនៅពេលដែលលេងតារាងធំវាពិបាកចឹង OK វីដេអូហ្នឹងរៀងញ៉ៃញ៉ៃតិចហើយសង្ឃឹមថាអ្នកនរគ្នានឹងជួយចិត្តនៅ activity របស់ខ្ញុំចឹងជួបគ្នានៅវីដេអូក្រោយទៀត។